ตอนยังตัดนังยังทุกวัเธนอรอ้อานบหันต่รอยเพียบสั้นหวยขนมสำนานี่หวยกระลาก็คือเตยกาหัวไวเนี่ยไก่กาทอยดาบุกดาวไวอย่างนั้นของเกยเตยกาชนตามทางนี้ตั้งยังได้เตยชี้เยี่ยมได้ไก่ทอยสู้ไฟหลังใช้เตยไปเยอะไงกาจีนังเดียดขนมสับด้านนี้แบบสับด้านนี้ยังเท่าไรอ้อมเบิ้งให้อันอ้อยตะโบดวันวันนลี้ีจะเลือกตีปีนะบ้างบาสมมากาจะนะนั่นไงสุดเลยหนึ่งสู้บ้างไม่ได้การบังคับอะไรนี่อัดไอ้ยังทำหน้าทำหน้าพอแล้วไม่อยากมีเสื้อหนาพอติดเพลียงของไงเพลียงจังบ่ายบ่บ่าการบังคับให้นำบ่าการเธอกับเราใช่ไหมทอดวิดโอไหมมันดูมันเล็กมันไอพองไงบ่ขลำเพลียงแรงมันเล็กเพลียงแรงเล็กเป็นไตรเป็นไรเด้อ๋อเด้อเหมือนเด้อตอนนี้บ้านเลงกูโรงบ่นะบ้านวลีประเลียนติดได้มีอารมณ์ไม่ได้บ่บ้านเติบ2ดองเจ้สบายบ่อ๋อไปบ่บ้านก็ถ้าสดายเรื่องมุ่นจังอดบ้านยังชนะได้แต่อดบ้านลุยประเลียนสดายบ่สดายครับจอดตึดนี่การนั้นเธอกะโหลก็ลึประมาณกะโหลยมเลิกบ่ให้ชื่อจัดทาบ5ค่ําบ่5ค่ําน่ะเธอเล่นจอบ่มันอ๋อบ่แต่ก็ตี63กะล่ะกด63กะล่ะคนเฮาเฮาบ้านน่ะ 64.7 อีหยังบ่มึงก็ถ้าสัปดาห์นี้โยวลีบ้านได้บ่ดังตาอะไรบ่ตาខ្ញុំเทิงรอจ้อนั่นโอเคสปาปาไดกูจนจิตได้ได้บ่มีดังไทยปาไทยบ่บ่ปาไทยบ้านมาดอกบ่จมรอไปนี่ไทยดิฉอนจรานรอบพลิกแฮบ่แต่ติถ้าไทยจ้องไปฉันปาមួយไทยบ่ได้บ่ไทยบ่พอมีชื่อเชียร์จอนใจใจเชียร์จอนใจใจก็ถ้าสู้เลยเนี่ยไปป่ามวยไทยหรือมือกับป่ามวยจนเจ็บใส่ขนาดสู้จริงบ่ไทยสู้ไปคลาไทยเมามวยคลาล้อคลาล้ออ่ะสั่นล้อแต่กูยังมาแล้วยังกดในไทยล้อไปหมดขมายด้วยนี่ประมาณแต่ก็ทรอมาไว้ในขมายได้บ่ทรอมได้กูช่วยได้บ่เป็นจำช่วยก็ได้ខ្ញុំមកស្គាល់ព្រោះគាត់ធ្លាប់ប៉ះខ្ញុំម្ដងអូធ្លាប់ប៉ះគ្នាម្ដងចាញ់ឆ្នាំមកខ្ញុំបាយក៏ស្លាប់ទឹកពីស្លាប់ទឹកពីគាត់ដូចឃើញខ្សែក្បាត់ច្រើនណាឡាកូនហ្នឹងបាទចាំមានថាមកលោកនេះគាត់មកសងសឹកហ្នឹងមើលទៅគាត់អាវុធគាត់មិនដែរបងល្អដៃល្អដៃដៃគាត់ល្អប៉ះលើកមុនប៉ះឆ្នាំស្លាប់ហីមិនបងពីហ្នឹងដូចជាគាត់តតខ្ញុំមកខូចខ្លួនឯងអូផ្លាស់ស្នៀតចឹងបាទពេលហ្នឹងខ្ញុំបាញ់យកទីទុះឡានទឹកម៉ានបងតាក់ពីតាក់ពីបាទអូកាលាក៏ប្រភេទសំឡេងបាទជាម្ចាស់ខ្សែក្បាត់ចាស់ខ្សែក្បាត់ច្រើនបាទប៉ុន្តែមកខ្មែរមិនសូវកាក់កបអត់តែមានបារម្ភអីបងមកលើកនេះព្រោះថាយើងជួបគ្នាកម្មុនរៀងយូរដែរបាទមានបារម្ភអីខែមុននេះមានបារម្ភហ្នឹងបងពេលប៉ះគាត់ម្ដងទៀតនេះបារម្ភដែរព្រោះឲ្យកងចិញ្ចឹមរៀមកងចិញ្ចឹមរៀមបាទអូលេងសាននេះលេងកងចេញរៀមទេបាទអើយយោធ្លាប់លេងហីបងធ្លាប់បាយអូដែរបាយនៅតាមនេះផ្សេងຕົកញាប់ដែរគិតថាចង់ឲ្យចប់ទឹកទេបងចង់ឲ្យដាច់ស្រេចទេចង់ណាស់បងប្រាច់បានប្រាច់ហ្នឹងហើយតែដល់ឡើយហ្នឹងព្រោះវាយកងហ្នឹងគេជំនាញគេបាទមានថាការមកលេងហងមាសលើកទី2ហីបងចង់លេងអីធំដុំអីនៅហងមាសហីបងចង់ដែរឃើញខ្សែក្បាត់ដូចស្អាតស្អាតហើយខ្លាញ់ខ្សែក្បាត់នេះហងមីហើយខ្លាញ់នេះយ៉ាវាសតបងវាស្នាសម្រាប់ជួបដៃគូការប្រកួតនៅក្នុងសប្តាហ៍នេះធ្លាប់ប៉ះគ្នាប្រហែលដងហើយដងម្ដងហើយគាត់ល្អអីខ្លះអាវុធគាត់គាត់ដៃចេញដៃគាត់មួយដៃគាត់លឿនហើយធន់ទៀតបាទលោកបងដាក់ក្តីសង្ឃឹមប្រហែល100ជួបគ្នានៅថ្ងៃអាទិត្យនេះថ្ងៃសៅរ៍នេះបាទដាក់ឲ្យខ្ញុំគឺ50បានហ្នឹងព្រោះយកតាន់ហៀទុក50ទៀតឲ្យបងប្អូនដែលតាមទស្សនាតោះទៅហ្នឹងបាទខ្ញុំមានអីប្រាំផ្សាយទៅបងប្អូនដែលជាអ្នកទស្សនាក៏ដូចជាអរគុណទៅខាងហងមីសហ៎បងដែលផ្ដល់ឱកាសលើកទី2សូមអរគុណដល់ឋាននោះឋាននៃហងមីសបានផ្ដល់ឱកាសខ្ញុំជាលើកទី2ហើយខ្ញុំអរគុណគាត់មែនទែនហើយនឹងបងប្អូនដែលជួយគាំទ្ររបស់ខ្ញុំបាទក្នុងសប្ដាហ៍នេះខ្ញុំធ្វើឲ្យល្អមើលហើយអត់ឲ្យតបូតវ៉ាលីជាលើកទី2ណាបងសុំមកការចឹងណាហ្នឹងហើយអូខេវាស្នាសង្ឃឹមថាថ្ងៃណាមួយនឹងលេងនឹងបានលេងខ្សែក្បាត់ពីទូហងមីហ៎សង្ឃឹមតិចតួចដែរបងហើយ
តើយើងអាទិត្យហ្នឹងយើងធ្វើបានល្អដែរបាទព្រោះអីក្នុងសប្តាហ៍នេះគួរឲ្យកណ្ដាលកងអស់គឺត្រូវការរវាយអ្នកកាយកាយទៅឲ្យដាក់បុកដាក់វាយហ្នឹងហ្នឹងមកគេត្រូវការច្រើនតាមថានេះអញ្ចឹងយើងត្រូវព្យាយាមដែរឲ្យកាច់ឲ្យកាច់ឲ្យសុខឲ្យឡើងចែកទេរបស់យើងឲ្យកាច់ជាងហ្នឹងទៀតវាស្នាមកទៅក្រោយបន្តិចមកពុកមុនហ្នឹងរៀងធ្លាក់បន្តិចដោយសារកត្តាអ្វីដែរបានធ្វើឲ្យយើងរៀងធ្លាក់ស្រុតនឹងការវាយនឹងការចេញអាវុធនោះកាលនោះខ្ញុំចាញ់ថៃអឺដូចជាថៃ3ប្រកួតបងភុងលួងហើយបងថៃណាមួយទៀតបងថាថៃបងឆ្លាក់ខ្ញុំដែរហើយនឹងមានទៀតផ្លេចបាត់ហ្នឹងពេលហ្នឹងខ្ញុំចាញ់គាត់3ប្រកួតហ្នឹងមានអារម្មណ៍ថាបាក់ដល់ចិត្តហើយទៅលេងមុខមកហើយព្រោះខ្ញុំខូចដៃហងហើយបងហើយអត់មានអារម្មណ៍ការបខាត់អីចឹងទេខ្ញុំធ្លាក់តិចបន្ទាប់ពីការបាក់ទឹកចិត្តមួយរយៈរហូតមកទល់ពេលនេះមានការជំរុញពីមជ្ឈដ្ឋានខាងណាខ្លះពីគ្រូឬក៏ពីគ្រូសាស្ត្របានរហូតមកដល់ការប្រកួតយើងរៀងឡើងមកវិញអឺការបងប្អូនគាត់រីគុណខ្ញុំច្រើនចេះច្រើនទេអូអញ្ចឹងមានន័យថាការរីគុណនិងការស្ដីបន្ទោសពីแฟนៗពីបងប្អូនគឺជាកម្លាំងចិត្តរបស់វាសនាវិញបាទអីប្លែកទេណាបាទគេធ្លាប់តែការជេរការស្ដីបន្ទោសបែកណាកោខ្លះគាត់បាក់ទឹកចិត្តប៉ុន្តែវាស្នាអត់ទេយកការស្ដីបន្ទោសជាការគេហៅថារីកម្រិតមកមកខំប្រឹងដល់ខ្លួនឯងហើយគិតថាខ្លួនឯងបន្ទោសឥឡូវនេះបានប្រមាណ%វិញហើយបន្ទាប់ពីការបាក់ទឹកចិត្តបន្ទោសឥឡូវនេះថាបានត្រឹម 80% ដល់ 90% បងហើយអត់តន់វិលះថាលែនអត់តន់លះដូចមុននេះបញ្ហាដៃលមុននៅកន្លែងណាបញ្ហាដៃណាខ្ញុំដៃមេដៃមេឆ្វេងអូមកឆ្វេងហើយចឹងទៅហើយខ្ញុំបាយមួយថៃមួយដូចឈ្មោះអីបងឃីមារ៉ាថាជាបងឃីមារ៉ាហ្នឹងធុនសៀអោធុនសៀហុងហ្នឹងខ្ញុំទៅចំនួនសងសឹកគាត់ហើយគាត់ដឹងថាវាយខ្លួនឯងវាយ5ទឹកខ្ញុំស្មានថាវាយខ្លួនឯងវាយ3ទឹកហ្នឹងព្រោះខ្ញុំធ្លាប់ចូលតាត់ចូលដៃខ្ញុំតែខ្ញុំទៅលេងរួចហើយបាទអរគុណច្រើនច្រើនបាទសុខសាន្តទឹកនេះនឹងធ្វើបានល្អអរគុណច្រើនបងបាទ